ាទសូមកូនជីបន្តនៅក្នុងកម្មវិធីរាត្រីពណ៌ស្វាយនៅក្នុងវគ្គទី3នេះក៏មានបទចម្រៀងជីបន្តទៀតក៏ដូចជាកិច្ចសម្ភារបន្តទៀតពីតារាកិត្តិយសរបស់យើងផងដែរបាទអរគុណចា៎អញ្ចឹងសម្រាប់បងបងទាំងពីរក៏កម្រងទៅវិញនឹងក្នុងពេលឆាប់ឆាប់ខាងមុខនេះហើយចា៎មិនដែរបងនៅពេលដែលគៀកដល់ថ្ងៃទៅវិញអញ្ចឹងមានអារម្មណ៍ថានឹកនឹកស្រុកខ្មែរហ៎ចា៎បងនឹកអត់ចង់ទៅវិញចា៎តែដឹងតើនឹកអ្នកស្រុកខ្មែរក៏បងមានអ្នកនៅប្រាំងត្រូវនឹកដូចគ្នាដែរចា៎ត្រូវហើយបងតែទៅកុំទៅជាប់រវល់ការងារកុំអីចង់នៅបន្តយូរទៀតចា៎តាមបទភ្លេងសួរសំណួរមួយតាក់ទងនឹងបងទាំងពីរអ្នកនៅប្រាំងហ្នឹងបងមានអាជីពជាអ្នកចម្រៀងដែរឬក៏យ៉ាងណាចា៎និយាយទៅមិនមែនជាអាជីពអីដូចថាដូចបងប្អូននៅស្រុកខ្មែរគាត់មានរាល់ថ្ងៃទេចា៎ពួកនាងខ្ញុំគ្រាន់ថាបើមានកម្មវិធីបុណ្យទានដូចជាពិធីចូលឆ្នាំខ្មែរអីចឹងទៅជុំបិណ្ឌអីចឹងទៅមួយឆ្នាំមានម្ដងអីចឹងទៅចាឬក៏ពីរដងអីចឹងទៅចាចាតែក៏យើងអត់ចោលអាជីពចម្រៀងហ្នឹងទេនៅទីនោះណាចាបងចាអញ្ចឹងបងដូចគ្នាដែរចាចាដូចគ្នាចាអរគុណច្រើនហើយសម្រាប់បងទាំងពីរនាក់គឺជិតដល់ពេលត្រូវទៅវិញអញ្ចឹងសម្រាប់បងប្អូននៅស្រុកខ្មែរដែលគាត់គ្រប់ត្រូលហ្នឹងក៏គាត់នឹករលឹកដូចគ្នាដែរចាហើយចង់សួរតេតងទៅនឹងព្រោះមុនហ្នឹងបាននិយាយគ្នាដែរនៅក្រៅឆាកគឺតេតងទៅនឹងប្រាក់រង្វាន់ចាសម្រាប់ជ័យលេភីលេខ1ចាបងធីតាតើយកទៅបាយចៃទៅខាងណាខ្លះដែរចាចាប្រាក់រង្វាន់ដែលនេះខ្ញុំទទួលបានពីជ័យលេភីចាគឺនេះខ្ញុំបាយចែកទៅខាងបន្ទាប់ពីគុនទេបផាចាចាហើយនឹងជួយទៅដល់ក្មេងៗនៅមជ្ឈមណ្ឌលកមារកំប្រានៅខាងខេត្តព្រះវិហារចាចាចាំដុលដែរបងធ្លាប់នៅចាចាចង់ជួយក្មេងចាពិតជាល្អមែនតើចាចាំសម្រាប់បងស្រីវិញសម្រាប់នាងខ្ញុំក៏មិនខុសគ្នាពីអ្នកនាងធីតាដែរព្រោះយើងបានដូចថាមកជាមួយគ្នាថាយើងសហការគ្នាថាបើសិនជាយើងទទួលបាននៅជោគជ័យនៅពីរង្វាន់ក៏មិនភ្លេចជួយទៅដល់មន្ទីរពេទ្យគន្ធបុប្ផាចាມັນមានអ្វីជាដុំកំភួនច្រើនទេតែគាត់ថាជាចាចំណាយចូលរួមបន្តិចបន្តួចសម្រាប់ទឹកចិត្តពួកនាងខ្ញុំទាំងអស់ចាចាលោកគ្រូមានអីចង់បន្ថែមលោកគ្រូអត់អីមានអីគ្រាន់តែធ្វើជាគេថាធ្វើទៀនមួយរៀលក៏ប៉ុន10រៀលប៉ុនអញ្ចឹងទៅបានជេលីពីបន្តិចតួចរៃគ្នាចូលទៅម្នាក់5ដុល្លារអី20ដុល្លារអញ្ចឹងទៅក៏បានប៉ុនដែរណាចាអ្នកលេខ1ត្រូវបានចោត្រូវចូល20អញ្ចឹងទៅអ្នកលេខ3ចូលត្រឹម6រៀលអីអញ្ចឹងទៅយើងចែកយើងចាំតាមភាពផលអ្នកលេខ1ត្រូវចេញច្រើនអញ្ចឹងហ្នឹងហើយយើងចុះហាងឆេងអូតាហាងឆេងចាអរគុណអញ្ចឹងលោកគ្រូជ្រុលតែចុះហាងឆេងសុំបាត់ចម្រៀងមកវគ្គនេះចាថ្ងៃលេខអូនស្រណោះចាបាទបងសាយបងធីរីធីរីមុនវិញម្ដងចាសុំជើញចាI'm gonna make you mine.
កាណា
បាទអរគុណចាពីរោះខ្លាំងណាស់ជឿជាក់ថាសម្រាប់ពុកម៉ែបងប្អូនអ្នកគាត់ទស្សនានគរឋានគាត់ស្ដាប់ហើយគាត់ប្រកាសជាអូទៅសារដាច់ពីមាត់ទេបាទសារតែរីត្រីស្មាននេះគឺអន្លងលោចតាមបទចម្រៀងណាបាទតែកំទាន់អាគេងអីដែលសារតែយើងនៅមានបន្តទៀតនៅពីបទទៀតនោះចាពុកម៉ែបងប្អូនក៏ទស្សនាព្រោះលោកសិតទស្សនាព្រោះហើយថែមទាំងគេចូលតួទៀតណាមិញខាងបងអ្នកជិងគាត់អ្នកសំដែងអូគេយំផងអីផងមិញញុំយំឡើយមានយំហើយណាមិនមែនយំទេស្ងាមទៅជាងទឹកនេះបត់គេលងលោចឡើងព្រោះទៅស្ងាមចាអរគុណបាទឥឡូវយើងចង់ជំរាបដល់បងទាំងពីរបន្តិចនៅពេលដែលត្រឡប់ទៅប្រទេសបារាំងវិញយើងមានកម្មវិធីរៀបចំស្វាគមន៍បងទាំងពីរទេឬក៏យ៉ាងម៉េចនិយាយទៅទទួលបានដំណឹងមកបាទបដាហើយថាត្រៀមខាងសមាគមអាសេកាសមាគមសិល្បៈវប្បធម៌ខ្មែរដែលគាត់បានរៀបចំកម្មវិធីប្រឡងចម្រៀងដើម្បីជំរុះបេក្ខជនបេក្ខនារីមកប្រឡងនៅស្រុកខ្មែរនេះគាត់បានកំពុងតែត្រៀមរៀបចំនៅកម្មវិធីមួយដែលថាចូលរួមអបអរសាទរចាដែលពុននាងខ្ញុំបានទទួលនៅលេខ1និងលេខ3ចាប្រកាសជាមានកម្មវិធីជួបជុំដើម្បីស្វាគមន៍បងទាំងពីរក៏ដូចជាប្រហែលជាទៅដល់នោះមានការងារផែច្រើនជាងមុនទៀតមកទៅចាព្រោះថាពេលខ្លះពីមុនគេអត់ដឹងថាអូបងជិះឈៀងព្រោះជិះបានព្រោះហេតុដល់ពេលឥឡូវនេះទទួលបានចំណាត់ថ្នាក់លេខលិភីល្អហើយដឹងតែការងារច្រើនទៅដល់នោះវិញចាសាធុសាធុចាចាអរគុណបានដូចមាត់បងថាចាបាទដោយសារតែនៅប្រទេសបារាំងឃើញថាមិនសូវមានសិល្បករទៅប្រមាណទេយូរយូរមិនទៅម្ដងហើយបើសិនយើងទទួលបានជិះលិភីអញ្ចេះទៀតគឺខាងកម្មវិធីអីគឺច្រើនតែអញ្ជើញពួកគាត់ទៅជួបរួមអានច្រើនហើយលោកសិតបានទៅប្រាំងបានជួបបងទាំងពីរនៅពេលទៅលើកមុនខ្ញុំដូចជាផ្លេចហើយប៉ុន្តែគាត់ថាបានធ្លាប់បានជួបខ្ញុំបានជួបលោកសិតតើទេចាខ្ញុំជាអ្នកគ្រប់តរគាត់ចាតែមកសបុតចូលអូទស្សនាចាំបានជាងគេបងវីនៅក្រោមនឹងចាំច្បាស់នឹងអ្នករៀបចំកម្មវិធីសម្រាប់មនុស្សអរគុណបាទសង្ឃឹមថាបានទៅលើទឹកដីនៃប្រទេសបារាំងម្ដងទៀតគេចង់ទៅដែរទៅចង់ចង់បាទឥឡូវប្រកាស sponsor នឹងពងទស្សនាចង់តាចាហើយក៏ជម្រាបដែរថាចេះច្រៀងទៅច្រៀងបានស្ដាប់បានអរគុណច្រើនលោកគ្រូចាអូយមកលោកគ្រូសឡាលោកគ្រូចង់ទៅដែរអត់ទេជិលទៅហ៎ចាស់ហើយតែមកគេហៅទៅមកគេហៅទៅទៅអរេការពិតបារាំងដីអឺរ៉ុបគ្រូជាន់6 7ជើងហើយចាឡើងមិត្តភ័ក្ដិពេញនងអស់តែឥឡូវគេចេះតាតនេនេថាបើតនេយើងតលេតែខ្ញុំវាអត់មានពេលតនេតែចោលកូនកូនហ្នឹងណាអញ្ចឹងបានរហូតពេលដល់អត់ទេលោកគ្រូអញ្ជើញទៅខ្ញុំអខាន់ទៅនិយាយចំខាន់ទៅជាង10ឆ្នាំហើយអូគ្រូទៅទៀតទៅតាំងពី2004រហូត2008បានខ្ញុំបញ្ចប់ទៅកកម្មហើយចាប់ពីនងមកយើងនៅថតពណ៌ស្វាយរហូតទៅដល់អត់សូវមានពេលចាហ្នឹងហើយក៏ផ្លេចដែរចាំតិចទៀតចាំរៀបបញ្ចប់ចាំផ្ញើសួរសុខទុក្ខមិត្តភ័ក្ដិនៅស្រុកបារាំងច្រើនដែរណាចាំបែកនេះចង់10ឆ្នាំតែឥឡូវបានក្មួយមួយមកលេងដែរគេមកជូនខាងសិល្បៈមកដែរណាបាទយ៉ាវីនោះយ៉ាវីនៅមុខក្រុមហ្នឹងគេសិតអ្នកភ្លេងនៅស្រុកប្រាំងដែរចាតិចទៀតចង់ឲ្យមកឡើងវ៉ៃស្កូតិចអូកវីដៃអត់ទេថាឲ្យបានទៅវ៉ៃស្កូខ្លាចគ្រូឡាទៅធាក់ល្មមវិញបាយអរគុណឥឡូវមកបត់ទៀតនៅវគ្គទី3នេះបាទសូមថ្ងៃនេះឈឺចិត្តថ្ងៃឈឺចិត្តចង់ញ៉ាំស្រាហ្នឹងហើយចង់ញ៉ាំស្រាខ្លះគេដាក់ថ្ងៃនេះញ៉ាំស្រាថ្ងៃនេះគេដាក់ថ្ងៃនេះឈឺចិត្តអូខេបាទឥឡូវសូមជើញបាទអត់តែជ្រៀងបាទសូមជើញពីរនាក់មកឡើងទៅ2ហ្មងហើយញាក់ផងហ៎